វាស្រែវាស្រែនៅចំទៀងអងបេះដែលរូបប្រងចេញទៅទងអើយស្រីនៅម្នាក់ឯងឯកាអឺខ្ញុំចូលសិល្បៈនៅឆ្នាំ2007ប៉ុន្តែមុននឹង2017ហ្នឹងកាខ្ញុំនៅរៀននៅវណ្ណដាខ្ញុំធ្លាប់ចូលណាតែ ឧបត្ថម្ភធំដោយAK7ឌីយូទីខែជាជំរើសនៃសម្រងលោកអ្នកសហការឧបត្ថម្ភដោយហាងលក់សម្ភារៈរ៉ាយុទ្ធរ៉ាយុទ្ធនាំមកនៅភាពទាន់សម័យរ៉ាយុទ្ធធានាទាំងគុណភាពតម្លៃនិងសេវាកម្ម ស្វាគមន៍លោកអ្នកដែលកំពុងទស្សនាកម្មវិធីខ្ញុំខេមចង់ឲ្យទីក្រុមនិងទីលោកអានស្វាគមន៍ជាមួយនឹងវត្តមានរស់សួរចាបងវាសួរស្ដាយបោះរស់និយាយថាម៉េចអឺបាទអស្គាល់រស់ដោយអស្គាល់វាមានឯករាជ្យហ្នឹងហើយតើអានហ្នឹងគឺគ្រាន់តែជាការវាថាកប្លែងទេបញ្ញារម្មណ៍ឲ្យបងប្អូនគាត់មើលទៅគាត់មានភាពសប្បាយរីករាយអ៉ាប៉ុណ្ណឹងឯងចាឥឡូវស្គាល់ហើយ គេធរក៏ដល់ចាខឹងគឺរស់តាមTikTok ដល់ពេលយប់តោះហើយមិនវិញចុះចាបងខឹងគេរស់អូនអត់ខឹងហ្មងមិនចឹងអូនអមានរឿងអីត្រូវខឹងព្រោះយើងជាតារាសម្ដែងជាមនុស្សសាធារណៈបាទចាអញ្ចឹងយើងអត់មានត្រូវខឹងបើសិនជាយើងខឹងគេរបៀបថាដូចបាត់ប្រជាប្រិយភាពអញ្ចឹងបាទចាអូតោះមកជួបផ្ទាល់អញ្ចឹងរស់និយាយអញ្ចឹងមិនដឹងនេះតាមពិតរស់គឺចិត្តចេះចិត្តជាអស់ហ្មងចាបងចិត្តជាបើតាមមួយចំនួនវិញណាដែលសារសុភាអញ្ចឹងអីយើង
ចាបងចាអ្នកខ្លះគេស្រឡាញ់អ្នកខ្លះក៏មិនបាទគេស្អប់ចាបាទអឺចង់និយាយតិចអ្នកខ្លះគាត់ថារស់គួរតដោពណ៌សក់នេះជាការស្រឡាញ់របស់យើងគឺរឹតអំរើទៅលើបទចម្រៀងដែលគាត់ឲ្យរស់រៀបចាពណ៌សក់ហ្នឹងនិយាយទៅខ្ញុំត្រូវថត MV My Heart Will Go On My Heart Will Go On Me My Heart យើងហ្នឹងបើវាស្រ័យវាស្រីចាចេះជឿបាត់ដឹងអត់អឺចេះណាបងចេះមើលបងដល់អត់សូវប្រដោះទេវាស្រ័យវាស្រីនៅចាំទាំងអស់អឺជឿនេះមើលអស់ចុះរៀករស់ជឿនេះមើលចេះជឿបាត់អីចុះបាត់មាញ់ជាងមកឃ្លាមកអឡមកឃ្លាតោះ1 2 3វាស្រែវាស្រែនៅចាំទៀងអងពេលដែលរូបប្រងចេញទៅទុំអើយស្រីនៅម្នាក់ឯងឯងកាអើយខ្ញុំទៅហងដោយសារខ្ញុំជាតារាសម្ដែងមិនមែនជាអ្នកចម្រៀងទេចា៎ខ្ញុំឯកាឯកាចា៎ខ្ញុំចូលវិញណាចា៎អើយអើយរងអូនកុំគិតច្រើនអីណាអីតោះស្អីទៅឯកទ្រុងនេះឯកឯងឯកទីបបឯកទីបើធ្វើមិនដាច់យើងវាអើយយើងទៅរកយើងបកទៅ feedback បន្តិចអតីតកាលរបស់យើងមុនតែយើងចូលសិល្បៈយើងធ្វើអ្វីដែររកអឺមុនចូលសិល្បៈខ្ញុំធ្វើការនៅក្រុមហ៊ុន Royal Finance បាទអឺ Royal Finance ហ្នឹងឈ្មោះក្រុមហ៊ុនហ្នឹង RSC នៅផ្លូវបឹងកេងកងបឹងកេងកងចាហើយក្រុមហ៊ុនហ្នឹងពីមុនមកជាបោះជាក្រុមហ៊ុនបោះអ្នកអង្គការគិតធៀងបាទចាអូប៉ុន្តែខ្ញុំចូលសិល្បៈតាំងឆ្នាំណាដែរអឺខ្ញុំចូលសិល្បៈនៅឆ្នាំ2017បាទប៉ុន្តែមុនហ្នឹង2017ហ្នឹងកាលខ្ញុំនៅរៀននៅវណ្ដាខ្ញុំធ្លាប់ចូលដែរតែពេលហ្នឹងខ្ញុំនៅរៀនសាកលវិទ្យាល័យម៉ាក់ខ្ញុំឲ្យឈប់សិនតែតាមធៀបប៉ិតចូលយូរមុនហ្នឹងទៀតតែចាតែគ្រាន់ថាយើងគិតតែពីជាប់លាប់ពីជាប់លាប់2017ទៅតែតាមប៉ិតចូលមុនហ្នឹងទៀតតែម៉ាក់ខ្ញុំអត់ឲ្យដល់ថតចឹងព្រោះរវល់រៀនเนาะចាបាទចានិយាយទៅរកក៏ឆ្លងកាត់នៅក្នុងការរៀនទៅដល់សាកលវិទ្យាល័យផងដែរចាចាអឺ skill គេជំនាញគេរកអឺចំណេញកណ្ណៃណៃចាគិតលុយហ្មងចាចាបងបងគុណចៃគឺដល់តែបងចាចប់ឯនោះរកបាទអឺខ្ញុំរៀនចប់ហើយអូចប់ហើយក៏យើងមកចូលសិល្បៈសុបតែម្ដងចាចាហ្នឹងហើយបងបាទនឹកបាទវាបន្ថែមទៀតបាទអឺចង់និយាយថាតាមពិតទៅពេលរៀនចប់ហ្នឹងចូលសុបតែតាមពិតចូលមុន2017ហ្នឹងទៀតតែថតឈប់ថតឈប់ម៉ែជេបាទដោយសារពេលទៅរៀនលួចបោះកតាបចេញតាមអួយទៅថតកុនដោយសារខ្ញុំស្រឡាញ់សិល្បៈអញ្ចឹងបាទម៉ែជេជេរស់ជេមិនបាច់
vậy tôi có tha bà còn này anh chăng ở chăng thọ chăng ấy chăng nhom hiền chắp sân chăng á bóng cha chăng đọc về nhom hiền chắp và nhom chắp đan và lộc sa lập bạ cho họ chăng bóng tay cha cha chắp đan để dương lên TikTok hay bóng ôn chắp đan score rock lang này nơi cần lòng phê nào đây tôi và hai chị em nhom tầm cha lên TikTok và hai mà khai chiêng đang đang cha hai đẹp score nhom và hai chị tung mà khai đang bọc score lang bóng cha ស្គាល់ខ្លាំង តែ យើង មាន បត់ ចម្រៀង បន្ត បន្ត អញ្ចឹង ចា ចា ហ្នឹង ឯង បង ថត MV ថត អី ចម្រៀង ថត បន្ត បន្ត ចា បាទ អព ពេល ដែរ មហា ជន ចាប់ ដើម ស្គាល់ រស់ ខ្លាំង នៅ ពេល នោះ គាត់ ក៏ ចាប់ ដើម មាន អ្នក ខ្លះ គាត់ ដូច យើង និយាយ បក ទៅ វិញ តិច ណា អ្នក ខ្លះ ស្រឡាញ់ អ្នក ខ្លះ ក៏ មិន ស្រឡាញ់ អញ្ចឹង លោក ឪពុក អ្នក ម្ដាយ ប៉ា ម៉ាក់ អី គាត់ អាច មាន ប្រាប់ ថា អូ ឥឡូវ កូន ណា ឈប់ លេង វិញ ចេះ ចេះ ឬ ក៏ យ៉ាង ម៉េច ដែរ អត់ មាន អី ហង គាត់ គិត ថា ជា ការ សំដែង ចា គាត់ អត់ មាន ខឹង អី ហង ហ្នឹង គាត់ ថា ខ្ញុំយល់ប្រាប់គាត់តាមពិតម៉ាក់ប៉ាខ្ញុំគាត់រៀងនេះដែរហ្នឹងណាគាត់និយាយថាគាត់រៀងបកចាស់បុរាណណាចឹងគាត់រៀងតក់អន់ចិត្តអន់អីចឹងណាហើយខ្ញុំបញ្យល់គាត់ថាម៉ាក់អើយធ្វើម៉េចសិល្បៈវាចឹងហើយបើសិនជាយើងឡែងដល់ខឹងគេឆ្លោះមួយគេយើងអត់ទៅមុខគេចឹងណាចាចឹងយើងអត់ធ្មត់ដោយសារយើងជាមនុស្សសាធារណៈមនុស្សមហាជនចឹងណាហើយសំណួរមួយទៀតបងប្អូនមួយចំនួនគាត់ថារាល់ពេលដែលរកធ្វើបនដាក់ទាននេះសុទ្ធជាការសំដែងឥឡូវចង់និយាយរឿងពិតឬក៏មិនពិតមិនមែនជាការសំដែងគឺនាងខ្ញុំនាងខ្ញុំធ្វើប៉ិតរឿងធ្វើបនដាក់ទៀនហ្នឹងគឺឲ្យតែរៀងរាល់ថ្ងៃសិលនាងខ្ញុំចាយបាយប្រអប់នៅមកព្រះអង្គដងកាលហើយហើយបើមិនអញ្ចឹងនាងខ្ញុំកំងជានំប៉័ងសាច់ចាចែកឲ្យអ៊ំអ៊ំប្រកបរបរធាក់សិក្លោចានៅម្ដុំអូរស័យម្ដុំផ្សារកដាផ្សារចាស់អីចឹងចាចាអូខេអញ្ចឹងជាចុងក្រោយសម្រាប់រស់មានអ្វីចង់ផ្ដែផ្ដាំទៅដល់បងប្អូនដែលលោកកំពុងទស្សនាកម្មវិធីបងក្នុងថ្ងៃនេះឲ្យគាត់យល់អំពីបេះដូងជម្រៅចិត្តរបស់រស់កុំចេះតែគិតតែបេះដូងដាក់អញ្ចឹងណាបាទនិយាយទៅពេលខ្លះខ្ញុំដូចរឿងជ្រៀងអញ្ចឹងខ្ញុំជ្រៀងអាបាត់ My Heart Will Go On ហ្នឹងគឺខ្ញុំជាតារាសម្ដែងទេចាខ្ញុំមិនមែនជាអ្នកចម្រៀងទេដោយសារតែខ្ញុំស្រឡាញ់ខ្ញុំច្រៀងចាខ្ញុំច្រៀងអញ្ចឹងបើសិនជាខុសឆ្គងអីសូមអធិស្ឋានសូមខ្ញុំសុំទោសហងដោយសារខ្ញុំមិនមែនជាតារាចម្រៀងទេគឺខ្ញុំតារាសម្ដែងខ្ញុំមានខាងចម្រៀងតែខាងសម្ដែងទេចាបាទ My Heart Will Go On ចាអូហូចៃឡើងតិចមើល Every time in my dream I see youI feel you. និយាយទៅសំឡេងខ្ញុំអត់សូវអំណោយផលតែបើសិនជាខ្ញុំខំខ្វាក់វឹកហាត់ប្រហែលជាអាចជ្រៀងកើតដោយសារខ្ញុំអត់ដែរបានវឹកហាត់ចឹងហ្នឹងចាអូខេអរគុណច្រើនសម្រាប់វត្តមានរបស់អ្នកដែលបានផ្ដល់ជាបទសម្ភាសន៍នៅក្នុងកម្មវិធីបងពីកម្មវិធីមានជាផលិតផល AK7WTK បងអាចបើកមើលបានទាំងអស់នេះចាបងចានេះគឺជាផលិតផល AK7WTK ពាក់ព័ន្ធទៅនឹងលើផ្សេងហាប់ទៅមកសម្រន់តែម្ដងនេះគឺជាម៉ាស់ដែលឆក់ចាម៉ាស់ដែលឆក់ឆក់បើសិនជាយើងអត់សូវបានគេអញ្ចឹងយកមកបាត់សម្រាប់តែវិញគឺជា BB Creamគឺពីតែម្ដងយើងរៀបការពីនៅកំលឺព្រះអាទិត្យអេសរ៉ាមែនតែនបើឆ្ងល់អាចខមកសួរបងបានឬក៏ចូលផេករបស់ AK7 BTK បានណាអូខេចង់រកមានអ្វីអរគុណទៅកាន់ AK7 BTK នេះខ្ញុំសូមអរគុណដល់ក្រុមហ៊ុន AK7 BTK ដែលបានឧបត្ថម្ភជាម៉ាស់លាបមុខហើយនឹងវីវីក្រេមដល់នាងខ្ញុំចាអរគុណចាសូមឲ្យអ្នកដែលឧបត្ថម្ភឲ្យខ្ញុំហ្នឹងឲ្យជួបតែសេចក្តីសុខរកស៊ីមានបានបាទអូខេតាប៉ិតរស់គ្នាអត់ទៅចេះនិយាយឯងនិយាយត្រង់ហ្នឹងកាលពីមុនខ្ញុំគិតថារស់មិនចឹងតែប៉ិតដល់ពេលជួបផ្ទាល់រស់គ្នាអត់ទៅចេះនិយាយឯងតាប៉ិត slow boat សុភាពរៀបសាគួរតែកុំខឹងគាត់តាពីគាត់និយាយចឹងពេលខ្លះគាត់លេងចង់ឲ្យបងប្អូនសុខតែប៉ុណ្ណោះឯងនោះណោះអូខេអរគុណរស់អរគុណជំនួយបាទលោកអ្នកក្នុងការទស្សនាកម្មវិធីខ្ញុំថ្ងៃនេះទាំងអស់ជាទីគោរពនិងជាទីរាប់អានអរគុណសម្រាប់វត្តមានតារាកិត្តិយសគឺរស់គឺជាតារាដែលកំពុងតែបងប្អូនមួយចំនួនទៅគាត់ក៏មានការមិនសប្បាយចិត្តអ្នកខ្លះក៏សប្បាយចិត្តអញ្ចឹងនិយាយថាគាត់គឺជាមនុស្សល្អទេណាអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងកម្មវិធីគឺ AK7 មយុទ្ធីខែអរគុណដល់ហាងលក់សម្ភារៈរាជយុទ្ធបាសិកខ្ញុំបាទវត្តនៈរួមជាមួយនឹងតារាកិត្តិយសមានកំហុសឆ្គងពីសម្ដីកាយផ្កាក៏សូមកាន់ទេផងដែរនៅពីខ្ញុំបាទវត្តនៈរួមជាមួយរស់សូមអរគុណសូមជម្រាបលានេះខ្ញុំធានាថា AK7 ជាជំរើសនៃសម្រាប់អស់លោកអ្នក AK7 ជាជំរើសនៃសម្រាប់លោកអ្នក AK7 នាំលោកអ្នកទៅកាន់ភាពជោគជ័យយ៉ាងពិតប្រាកដសហការឧបត្ថម្ភដោយហាងលក់សម្ភារៈរាយុទ្ធរាយុទ្ធនាំមកនូវភាពទាន់សម័យរាយុទ្ធធានាទាំងគុណភាពតម្លៃនិងសេវាកម្ម